bà qua dùng mình làm ăn lên thôi thì chẹn người nó ngặt ăn cà phê bà sự đây là tàu khné ngày nít nhóm nông nom là tàu khné một mơ cà rốt xì tam trên trạm thân nol đối đến tàu khné bàn đằng há cà rốt xì tam trên trạm thân nol cứ miền tràn bật phết nát đôi chỉ cà lụa từ cẩm pớ lụa chỉ chiên lụa chỉ ăn lụa cà phê lụa bọc hông lụa bài bị prực mì cha lụa cha chỉ đàn bạn tại nó bênนี้យើងមកមើលការលក់កាហ្វេនៅទីនេះម្ដងនេះគឺជាសកម្មភាពឆុងកាហ្វេហើយនឹងកិនក្រកកាហ្វេហើយនឹងឆុងកាហ្វេបាទអញ្ចឹងនៅទីនេះគឺមានលក់កាហ្វេពីរប្រភេទទី1គឺកាហ្វេឆុងដៃទី2គឺកាហ្វេឆុងដោយម៉ាស៊ីនបាទមិនទៅគេហៅថាកាហ្វេឆុងដោយដៃមិនទៅគេហៅថាកាហ្វេឆុងដោយម៉ាស៊ីនបាទចឹងកាហ្វេឆុងដោយដៃគឺជាកាហ្វេដែលយើងឆុងកាហ្វេដែលជាម្សៅដែលគេលាយស្រាប់មកពីនាយយើងទិញពីក្រុមហ៊ុនហើយឆុងជាមួយនឹងហ្វីនចំណែករសជាតិរបស់វាគឺរសជាតិស្រាលដោយសារតែវាមិនមានជាតិកាហ្វេ 100% ទេនៅក្នុងនោះគឺមានរូបមន្តរបស់គេគឺមានលាយដូចជាពោតលីងអង្ករលីងនិងសារធាតុផ្សំជាច្រើនទៀតចំណែកកាហ្វេឆុងដោយម៉ាស៊ីនគឺជាកាហ្វេដែលកិនគ្រាប់ 100% ហើយយកមកឆុងនឹងម៉ាស៊ីនចំណែកឯតម្លៃគឺវាខុសគ្នាហើយនឹងគុណភាពរសជាតិក៏វាខុសគ្នាដែរបាទទីនេះគឺមានលក់កាហ្វេម៉ាស៊ីនគឺមួយកែវ 4000 រៀលនិងកាហ្វេឆុងដៃមួយកែវ 2500 រៀលបើសិនជាបងប្អូនចេះញ៉ាំកាហ្វេបានស្ទាត់ជំនាញបងប្អូននឹងញ៉ាំកាហ្វេម៉ាស៊ីនហើយព្រោះថារសជាតិវាល្អតែបើសិនជាបងប្អូនមិនសូវចេះញ៉ាំកាហ្វេទេសូមកុំសាកញ៉ាំកាហ្វេម៉ាស៊ីនអីព្រោះអីក្រកកាហ្វេ 100% នឹងធ្វើឲ្យបងប្អូនមិនស្រួលខ្លួនព្រោះការដែលយើងកិនក្រកកាហ្វេ 100% យកមកឆុងនឹងសីតុណ្ហភាពខ្ពស់ធ្វើឲ្យកាហ្វេនោះវាមានរសជាតិខ្លាំងបាទពេលដែលយើងផឹកទៅបើយើងអត់សូវចេះញ៉ាំកាហ្វេគឺធ្វើឲ្យយើងនឹងចង់ខ្យល់ចាប់បាទធ្វើនំប៉័ងច្រើនយើងដាក់កាមេរ៉ាមួយបាទថ្ងៃនេះ admin រៀងសក់កបដាក់សាយបន្តិច5500តែព្យាយាមរៀបរាប់និងអធិប្បាយឲ្យបងប្អូនបានយល់នៅទីនេះមិនមែនលក់ត្រឹមតែកាហ្វេប៉ុណ្ណោះទេគឺមានលក់តែបៃតងតែជ្រក់តែបៀអំពៅតែគុជដូងក្រឡុកដូងក្អូបផាសិនសូដានិងភេសជ្ជៈផ្សេងៗឥឡូវនេះយើងមកមើលការលក់អាហារពេលព្រឹកគឺបាយពេលព្រឹកម្ដងនៅទីនេះគឺមានលក់បាយពេលព្រឹកបងប្អូនអាចមកញ៉ាំនៅទីនេះហើយនៅទល់មុខសាលាខូប៊ុនស៊ុនសង្កាត់អូរស័យក្រុងប្រជេះគាត់បានប្រឡាក់សាច់ជាច្រើនហើយយកមកអាំងជាមួយនឹងធ្យូងធ្វើដូច្នេះគឺយើងអាចបាត់កាត់បន្ថយជាតិខ្លាញ់នៅលើសាច់ជំនួសការដែលយើងយកមកចៀនក្នុងខ្ទះជាមួយនឹងប្រេងឆាការអាំងសាច់គឺគាត់បានចិតជាបន្ទះស្ដើងហើយបន្លាក់គ្រឿងល្មមអតិថិជនរបស់គាត់ច្រើនបាទនៅក្នុងបាយមួយប្រអប់គឺមានសាច់ជ្រូកមានពងទាហើយបើសិនជាតម្លៃវិញគឺយើងមានគឺគាត់ចាប់ពីលក់ពី 3000 រហូតដល់ 4000 រៀលនិង 8000 រៀលទៅតាមដែលយើងកំងមានដូចជាពងទាខភ្លៅមាន់ស្លាបមាន់
buôn con á បាទតម្លៃគឺវាទៅតាមនឹងដែរ តែបើយើងញ៉ាំបែបធម្មតាម្នាក់ឯងគឺចាប់ពី 3000 រៀល 4000 រៀលបាទទៅតាមនឹងដែរ ថតកន្លែងគេអាំងសាច់តិចបាបខ្ញុំខ້ອຍថតចឹងវាមើលទៅសក់ទឹកមាត់ បាទនៅទីនេះគឺមានភាពមមាញឹកខ្លាំងមែនទែនដោយសារតែពេលព្រឹកអតិថិជនគាត់ច្រើនហើយ មានមនុស្សច្រើនសម្រាប់ទទួលបម្រើសេវាដូចជាអាំងសាច់លើកបាយជូនភ្ញៀវមានតុសម្រាប់អង្គុយមានជ្រក់មានតសក់ចាវមានទឹកស៊ុបអញ្ចឹងប្រជាជនយើងមានទម្លាប់ញ៉ាំអាហារពេលព្រឹកគឺញ៉ាំបាយអីគាត់ថានឹងពុះល្អតែយ៉ាងអាំង3ជាន់ពេលព្រឹកឡើងពេលដែលហូបបាយហើយដាក់កាហ្វេមួយកែវទៅគឺគាត់អាចធ្វើការរហូតទៅដល់ថ្ងៃត្រង់ទើបញ៉ាំអាហារតែត្រង់បន្តទៀតអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំមិនមានអ្វីរៀបរាប់ច្រើនទេក៏សូមបញ្ចប់នៃការអធិប្បាយត្រឹមនេះហើយសង្ឃឹមថាបងប្អូននឹងជួយចិត្តហើយជួយចុច like share comment និងជួយចុច subscribe channel មួយនេះផងបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយបាទ នៅចំមាត់ក្នុងសាលាខេត្តបន្ទុន